Vive. ជម្រាបសួរបងចាជម្រាបសួរថ្ងៃនេះដូចជាបងបានអញ្ជើញមកដល់គម្រោងភូមិមកដកដើម្បីទទួលបានកម្មសិទ្ធិប្លង់រឹងមែនទេបងចាចាឥឡូវបងអាចជួយជម្រាបឈ្មោះជួនតិចបងបានទេបងឈ្មោះអីដែរឈ្មោះហែមរតនាចាបងរតនាចាបងអ្នកនៅស្វាយរៀងដែរបងណោះបាទចាចាថ្ងៃថ្ងៃនេះពិតជារីករាយមែនតើដោយសារតែបងបានទទួលបានកម្មសិទ្ធិប្លង់រឹងបន្ទាប់ពីយើងបានចូលឆ្នាំថ្មីហើយអញ្ចឹងអញ្ចឹងសម្រាប់ប្លង់របស់បងចាដែលយើងបានធ្លាក់ពីខាងមន្ទីរជំនាញមកហើយអញ្ចឹងបងអាចជួយពិនិត្យមើលតើប្លង់នេះពិតជាប្លង់របស់បងពិតប្រកបឬអត់ហើយនឹងបានមានឈ្មោះបងពិតប្រកបអត់អញ្ចឹងណាបងចាបងបានពិនិត្យមើលហើយនៅបានពិនិត្យហើយតែចាប្លង់នេះពិតជាឈ្មោះបងខ្ញុំបិទប្រកាសមែនចាប្លង់របស់បងបិទប្រកាសមែនថ្ងៃនេះអឺគឺជាថ្ងៃទី19ខែ4ឆ្នាំ2023ចាដែលបងបានអញ្ជើញមកទទួលបានកម្មសិទ្ធិប្លង់រឹងឥឡូវបងអាចជួយចែករំលែកអារម្មណ៍បងបន្តិចបានទេថាបងមានអារម្មណ៍មិនដែរពេលបងបានទទួលបានកម្មសិទ្ធិមកដល់ដៃហើយចឹងណាបងចាអារម្មណ៍ខ្ញុំគ្មានអីទេមានតែត្រេកអរចាដោយសារការរងចាំរយៈពេលមិនថាយូរឬខ្លីចាតែអ្វីដែលការរងចាំរបស់ខ្ញុំខ្លាយទៅជាការពិតចាចាមិនថាក្រុមហ៊ុនគាត់រត់ការឲ្យក៏ដូចជាទេកម្មសិទ្ធិឲ្យមានភាពច្បាស់លាស់ពិតប្រាកដចាបងហើយក៏ជួងបកឲ្យក្រុមហ៊ុនដំណើរការទៅមុខឲ្យកាន់តែមានអតិថិជនចូលទិញក៏ដូចជាមកវិនិយោគឲ្យបានកាន់តែច្រើនចាចាអរគុណច្រើនបងណាដែលបងបានជឿទុកចិត្តក៏ដូចជាផ្ដល់ទំនុកចិត្តមកលើគម្រោងភូមិមរតកហើយក៏ពីខាងគម្រោងភូមិមរតកក៏សូមជូនពរបងប្រុសនិងក្រុមគ្រួសារដូចគ្នាឲ្យមានសុខភាពល្អនិងរកទទួលទានមានបានទាំងអស់គ្នាបងណាចាអញ្ចឹងអរគុណហើយជាចុងក្រោយក៏មានជាកាដូសម្រាប់បងមួយកន្ត្រកដែរចាជាការអបអរសាទរបងបានទទួលបានកម្មសិទ្ធិប្លង់រឹងនៅក្នុងថ្ងៃនេះផងដែរចាអញ្ចឹងអរគុណច្រើនបងជម្រាបលាបងចាបាទអរគុណភូមិមរតកកសាងសុភមង្គលនិងសេដ្ឋកិច្ចកាន់តែប្រសើរ